ปกูนไอ้ปกูนน่ะปกูนหมิดปกูนน่ะเวียดตะทรองจ้ะแต่ไงปีนี้ទៅវាយជា400ម៉ែត្រចូលទៅសម្បត400ម៉ែត្រ20ប្រគល20ហ្នឹងហើយហើយវាតាំងពីនោះមកនោះអានេះទៅអញ្ចេះអានេះទៅអញ្ចេះអានោះមកអញ្ចេះមកអញ្ចេះគឺដើម្បីភ្ជាប់ទៅកន្លែងមួយនោះគេចាក់ដីហើយអស់ហើយមកឥឡូវយើងទៅបណ្ដឹងមើលទាំងអស់គ្នាមិញហ្នឹងទៅថតបានឡានចាក់ដីហើយអត់មានប្រជាជនណាអត់ដឹងយកដីឯងកន្លែងនេះដីព្រៃសត្វសាបប្រៃឆ្នៃឆ្នេរសមុទ្រក្នុងថានោះក្រុមការងារយើងនៅកំពុងទៅបណ្ឌិតមកចាយមកមកមកគឺតន់ឡានចាក់ដីរបស់ឯងនោះឡានចាក់ដីគេបកគួរតែគេវាទីកន្លែងហ្នឹងវាស្មើមកត្រង់នេះទេប៉ុន្តែឥឡូវគេចាក់ទៅអស់ហើយឥឡូវផ្លូវថ្មីទៅចាក់ទេនោះឡានចាក់ដីមកបើនោះកន្លែងនោះគេចាក់ដីស្អាតអស់ហើយចូលពេញឡានទៅផ្សារផ្លូវឡាន30ឡានហ្នឹងមិនទេទៅមើលរបស់គេទៅក្រុមការគេយើងមកគោលមិនបកគោលនោះវាវាទៅត្រង់ចាតែថ្ងៃពីនេះទៅវាជា400ម៉ែត្រចូលទៅសម្បត់400ម៉ែត្រ20បកគោលហ្នឹងហើយហើយវាតាំងពីនោះមកនោះអានេះទៅអញ្ចេះអានេះទៅអញ្ចេះអានោះមកអញ្ចេះមកអញ្ចេះគឺដើម្បីភ្ជាប់ទៅកន្លែងមួយនោះគេចាក់ដីហើយអស់ហើយមកឥឡូវយើងទៅបណ្ដឹងមើលទាំងអស់គ្នាមិញហ្នឹងទៅថតបានណាចាក់ដីជនណៅរីកដៃយាយបាយនេះព្រៃសត្វសាបព្រៃឆ្នៃឆ្នេរសមុទ្រ